មិញនឹងតែខ្វះមិញនឹងតែលើមិញចឹងអរគុណណាស់ដល់បងប្អូនទាំងអស់គ្នាទឹកទី1បាទទស្សនាទឹកទី1បង្គោលក្រហមផាន់ក្រនកីឡាករកម្ពុជាបង្គោលខៀវយុគភិតកីឡាករថៃណែគេហៅថាអើយចន្ទុលអបាញ់មិញនេះគឺចន្ទុលត្រោមេឃបាទមួយចន្ទុលហើយអបាញ់មិញបាទចន្ទុលត្រោមេឃអរិញឯយុគភិតតបយើងបាទណែគាត់ចន្ទុលអូខៅស្ដាំតបវែងមួយជើងចូលក្រោមគ្រៀកនិយាយចូលតបខ្លីអែតុបណែអីអូហូបាទបាច់លោថ្ងៃនេះផាន់ក្រំមកវាយយើងឃើញមានសក់ហុចនៅឈរក្បែរកំពុងនៅក្បែរមែនអធិស្ឋានបាទទៅមានសក់ហុចរឿងសំភ័នអើតែចច្រឡំគ្នាកើតបាទរឿងសំភ័នគេនឹងក្រោមបោះសោះរួមគ្រូបាទណែបោះគុំមៀវត្តកន្ទុយណែមៀចាញ់កន្ទុយបណ្ដាឲ្យផាន់ក្រនគាត់ចន្ទុលកាត់ចន្ទុលអូហូយបាទតែអបាញ់មិញគេហៅថាអបាញ់ប្រឡាចបាទធាក់កាត់ប្រឡាចអើអធិស្ឋានផងបាទសភើក្បួនខ្នាតហ្នឹងលោកគ្រូផែនក៏ទៅឲ្យជាកដោអញ្ចឹងប្រាក់មើលណាឲ្យចំក្បាច់ចំបច្ចេកទេសនៃការវាយទើបវាថាទៅបាយអញ្ចឹងវាឡាអូលតិចដបងប៉ិនចង់ឲ្យវាស្ទាត់អញ្ចឹងវាត្រូវប្រើពេលវេលាយូរបើយើងនិយាយថាវាយធម្មតាបច្ចាំបច្ចេកឈ្មោះអានឹងលឿនទេប៉ុន្តែប្រិមិត្តច្រើនក៏សំណពអញ្ចឹងក៏ប្រឹងប្រែងស្រាវជ្រាវមកបានលោកគ្រូរិទ្ធសំផែនលោកឲ្យជាឯកសារមកហ្នឹងក៏យកមកប្រើខ្លះខ្លះបណ្ដាបណ្ដាតែបានពីអតីតអតីតហ្នឹងអញ្ចឹងសូមអធិស្ឋានមកខ្លះខ្លះណែមុខដៃចូលចំពេញរបស់ជុំវែងអមោខោស្នែងក្របីចូលពីកោមរបស់ជុំវែងណែដែលស្ដាប់មកឆ្វេងចូលពោះទឹកអូយបាទខ្ញុំកំពុងតែមើលអាក្បាច់វាយហ្នឹងបាទអេកំណាប់ដៃឆ្វេងស្ដាំស្ដាំចូលពោះទឹកបាទកំណាប់ដៃផាន់ក្រំបើសិនជាចូលត្រឹមតែ3 4ដៃពេញពេញដាក់ទៅហើយ12ឬក៏3ឯងបាទដាក់ឲ្យចូលស្មាច់ទេបាទទឹកទីបតាខ្ញុំជួបគាត់មុនហ្នឹងតែខ្ញុំមើលបើស្អែកឬក៏ខាន់ស្អែកអ៊ីនធឺណិតខ្ញុំនឹងហៅគាត់ទៅសំណេះសម្ណានលេងតិចបងប្អូនដែលជា friend នៅក្នុង page Hero Reel ឬក៏ខោខ្ញុំចាប់ទស្សនាទៅបាទបាទទស្សនាទឹកទី2ណែចុះតែស្មែងក្របីបាត់កាត់ចាក់ចន្ទុលណែចែកទេល្អដូចគ្នាសោជ័យបាទអោចូលចូលអោចូលតបចន្ទុលអោចូលប៉ះដៃអូហូយចូលអោបបោះខ្លួនចេញបាទគេហៅថាអស់ហនុមានចំនួនភ្នំចូលកែកអូមួយវែងមួយជើងចូលគ្នាដល់ចូលចាប់បាត់ជុំផ្លៃជុំផ្លៃជុំផ្លៃមកវិញជុំគុំផ្លៃកាត់ចន្ទូលរំលំដើមអូយបន្តការប្រកួតអេលោកភ្នំបាទចូលអូយបាត់កាត់ចានណែកំប្តីសោជ័យវាយចូលចុងហើបគាត់វែងមួយជើងខោស្មែងក្របីកែងពុះគាត់វែង
ទឹកវែងសងវែងជុំគុំវែងអូហូយបាទបច្ចេកទេសកាត់បដីសជ័យវៃចេញចូលចាប់ទឹកផ្លៃមួយជើងហើយក៏ដើរចូលចាប់ជុំគុំផ្លៃជុំគុំផ្លៃសងជុំគុំផ្លៃចាក់ចូលទឹកផ្លៃមួយជើងណែតែបាត់ឬក៏ហៅថាស្ទាំងឆាបជុំគុំហោះជុំគុំផ្លៃជុំគុំផ្លៃវិញណែស្ទាំងឆាបមួយឈប់ហើយក៏ជុំគុំផ្លៃជុំគុំជុំគុំផ្លៃណែស្ទាំងឆាបមួយទៀតឈប់ណែកំបដៃវាយចូលខាវស្នែងក្របីទឹកផ្លៃដើរចូលបោះជុំវែងណែកំបដៃសជ័យទៅទៀតហើយជុំគុំផ្លៃជុំគុំវែងអត់ដល់បាត់ផ្លៃចាប់រុញចេញចូលចាប់ខែងមុខបណូតឆែអូមួយជើងអបាញ់នឹងគេហៅថាអាអនុមានទុំនេះតាំងឃុំបាក់សៃចាំក្រុងទឹកវែងមួយជើងហៅស្នែងក្រុមនេះទឹកកាត់ចានអូហូយខាងក្រុមចាញ់នៅកプレនេះតុបកាត់ចានសងខៅស្នែងក្របីខៅស្នែងក្របីតុបចន្ទុលខៅស្នែងក្របីតុបមួយជើងទៀតតុបវែងទៅលើយកភេទយកភេទប្រូក្របីចាប់ជើងបានអូយអោបតុបទៅនឹងពលរេងអាញ់ចូលបានទៅហើយមើលអត់ទាន់ទេប្រិមិត្តទូរទស្សនិកជនលឿនមែនតើមិនដឹងថាខាន់ក្រមប្រើបច្ចេកទេសអីអបាញ់មិញអីបាទ3 4 5ចាំមើលរូបភាពយឺតយឺតទេទេមកចូលចាប់នេះបាំងមួយជ្រុងនេះហើយអបាបាទអញ្ញាក្រាលធ្វើការប្រមានឬយ៉ាងណាឥឡូវយើងមើលទាំងអស់គ្នាមើលឲ្យចំមុំម្ដងទៀតបាទសូមរូបភាពយឺតយឺតឲ្យចំមុំបាទដើម្បីយើងរកនូវភាពយុត្តិធម៌ជូនដល់កីឡាករទាំងសងខាងអូខាងក្រមដូចជាយកក្បាលទៅជុលឬក៏យ៉ាងម៉េចបាទវានៅតែអត់ច្បាស់កន្លែងហ្នឹងខ្ញុំនេះបាទហើយឃើញបាទឥឡូវយើងមើលម្ដងទៀតអូបែកមាត់បាទបែកមាត់ធំហ่าឥឡូវនេះយើងអាចមើលម្ដងទៀតបានបាទចាំមើលម្ដងទៀតយើងមើលឲ្យគ្រប់មុំកន្លែងនេះអូក្បាលផាន់ក្រំបាទចាំមិនថាផាន់ក្រំយកក្បាលទៅបុកមាត់គេបាទយើងត្រូវតែរកនៅភាពយុត្តិធម៌ឲ្យបានអត់អាចបន្លំបកើដោយមិនច្បាស់លាស់ឬក៏សុំកលុំបានទេយើងមើលម្ដងទៀតពីព្រោះយើងមើលអមាញ់មិញនេះគឺផាន់ក្រមអត់មានប្រើបច្ចេកទេសកែងឬក៏ស្អីទេបាទគឺក្បាលបុកទៅតែម្ដងអញ្ញាកណ្ដាលពមានទៅហើយទៅលើផាន់ក្រមបាទបាទយើងត្រូវតែផ្ដល់ភាពយុត្តិធម៌បាទអូក្បាលនេះប៉ះហើយបាទអូនេះក្បាលអាចព្រោះអត់មានកែងអត់មានអីទាំងអស់ឆ្វេងស្ដាំកណ្ដាប់ដៃឆ្វេងស្ដាំដើរចូលដូឆ្វេងស្ដាំបាទឥឡូវបន្តពីអញ្ញាកណ្ដាលពំមានទៅលើផាន់ក្រាន់ហើយចាប់ដើមសម្រាប់ហើយឆ្វេងស្ដាំទុកវែងមួយជើងទៅលើផាន់ក្រាន់កែងចូលចាប់ជុំគុំផ្លៃជុំគុំផ្លៃកែងពីយកភិតបាត់ហុំទុកឆ្វេងចាប់ទុកពីឆ្វេងអញ្ញាសូមអធិស្ឋានអ្នកដែលកាត់ជើងម្ខាងផងទស្សនាទឹកទី4បង្គោលក្រុមផាន់ក្រាន់កីឡាករកម្ពុជាគាត់កាត់ចានទៅលើផាន់ក្រាន់ចូលចាប់ជុំគុំផ្លៃជុំគុំផ្លៃផាន់ក្រាន់ជុំគុំតោះកាត់ចន្ទុលជុំគុំជុំគុំផ្លៃរេខ្លួនកាច្រែងអោបរុញផ្ដួលខៅស្នៃក្របីទឹកកាត់ចានមកវិញចូលប្រូក្តាប់ដៃបានទៅភ្នំណែចន្ទុលត្រមេឃអូចូលចាប់ស្ទាំងឆាបជុំគុំផ្លៃអូខៅស្នែងក្របីគាត់វែង
ៅស្ដាំតែឯងពុះអោជាប់អញ្ញាក្រាបបែកបាទទឹកទី4ទៅហើយអត់ខ្លីទាត់ចន្ទលបាទចង្គំទាត់វែងបានត្រមដើរចូលទាត់ខ្លាចបញ្ជើញចូលចាប់ចង្គំខ្លីរញ្ជិញបានត្រមដើរចូលទាត់វែងទាត់ខ្លីអ្នកចង្គំខ្លីចង្គំខ្លីកាត់ណែកាត់ចន្ទលមួយជួយដល់មេឃណែបាត់ផ្លៃចូលប្រូក្រាប់ដៃហើយអាយុយឱកាសមួយប្រើមួយប្រើផាន់ក្រាន់ណែកាត់ចានមួយជើងណែកំដំដៃសជីស្ទាំងឆាប់រុញចាញ់ធ្វើឲ្យផាន់ក្រាន់ដួលចង្កាប់ទាំងអស់ចូលเข้าស្នែងក្របីណែគាត់វែងស្នែងក្របីអូយកែងគាត់ខ្លីចូលប្រូកែងគាត់ខ្លីទៅផាន់ក្រាន់ផាន់ក្រាន់គាត់វែងទៅលើយកភេទដើរចូលខោស្នែងក្របីចង្គំខ្លីកាត់ហើយចាប់រុញរត់មកចាញ់អធិស្រ័យផងអូយចំទល់ត្រមេចំទល់មានក្បាច់របស់គេហើយបើយើងឃើញអញ្ចឹងមានការចំហតាំងគុំទល់មុខគ្នាក្នុងពេលប្រកួតហ្នឹងគេមានតាំងពីឈ្មោះចំហតាំងគុំហ្នឹងទៀតភាគច្រើនយើងឃើញកីឡាករវ័យរបស់ថ្ងៃនេះគឺគេហៅថាបិសីចាំក្រុងទឹកទី5បាទវាមានច្រើនណាស់គ្រុតឆក់នាងបាទក្រពើ5ប្រក់នាងអីណាអូបាទតុបវែងបាទឥឡូវមកទស្សនាសិនវត្តវែងទៅលើផាន់ក្រំខាវតុបកាត់ចានជុំគុំហោះណែសិតតែបច្ចេកទេសពេញពេញក្បាច់ហើយវត្តវែងទៅលើផាន់ក្រំខាងក្រំតុបវែងណែខាវស្នែងក្របីកៃសស្លាប់ទុកចន្ទលមកវិញភ្លាមបាទគាត់កាប់ចានតុបវែងតុបវែងខាវស្នែងក្របីចូលចាប់ចង្គំខ្លីកាត់ចន្ទលណែអាម្ដងម្នាក់បច្ចេកទេសមានដូចគ្នាណែកណ្ដៃសជីហើយក៏តុបវែងចូលគាត់វែងជុំគុំស្រួយអញ្ញាក្រាបំបែកគាត់វែងទូបោះជុំវែងអូហួយល្អមែនតើនេះគាត់ផ្លៃលោកវត្តតុយគាត់ផ្លៃកំក្រំព្យាយាមវាយយ៉ាក្បាច់ស្នែងក្របីចូលចាប់បើអត់ចុះទេគាត់វែងចូលចាប់អញ្ញាក្រាបបែកព្រមដើរចូលខៅស្នែងក្របីកែងបាត់មកវិញអូយប៉ះគុំណែកំដៃចំកណ្ដាលប្រាក់ប្រាខៅស្នែងក្របីຕົកកាត់ចានគាត់ខ្លីជុំគុំខ្លីរុះចាញ់ຕົកវែងចាប់ជើងຕົកចន្ទល់ຕົកអេអូយជើងយកភិកនឹងរហ័សមកគេណែគាត់ចន្ទល់ຕົកវែងចូល
ចាប់ជង្គង់ខ្លីជង្គង់ខ្លីទីផាន់ក្រំជង្គង់ឲ្យជង្គង់ទៀតវាយើងប្រើជង្គង់បាទឱកាសបានក្រែលដែរបាទរឿងសពនៅក្រោមនេះកំពុងតែឈលទាំងកាន់សម្លឹងមើលសពអូនវាយហើយនឹងបោះប្រយងអូពេលវេលាអស់បាត់ទៅហើយបាទឥឡូវនេះជក់ក្នុងការទស្សនាហ្នឹងឥឡូវភ្លេចមើលកលែងមើលចប់បាត់ស្រេចបាទឥឡូវទឹកទី5បានបញ្ចប់ទៅហើយរងចាំទស្សនាការប្រកាសជូននៅលទ្ធផលGumbo Hill. Gumbo Hill.